រឿងទឹកនឹងហើយយើងអាចដើម្បីកសាងខ្លួនយើងឲ្យទៅជាមនុស្សទឹកបានទេនឹងអាចបានតែតែក្នុងព្រះសាសនានេះមានគុណធម៌សម្រាប់យើងបរិបត្តិសំខាន់គឺយើងប្រព្រឹត្តយើងបរិបត្តិអញ្ចឹងយើងបានទៅជាមនុស្សទឹកមនុស្សទឹកហើយនឹងធម៌ទឹកសម្ដែងមួយខ្សែអាត់ម្សិលមិញនៅវត្តពោធិវង្សហើយឥឡូវមកសម្ដែងនៅវត្តសំរោងក្នុងនេះទៀតពីធម៌ទឹកនឹងទៀតត្រូវត្រួសត្រួសទៀតដើម្បីឲ្យបានសេចក្តីប្រៀបធៀបច្រើនទី1ទឹកនឹងនឹកនោថ្លាស្អាតល្អនឹងស្អាតដោយកាយវិជាចិត្តប៉ុន្តែសំខាន់ចង់និយាយពីពាក្យសម្ដីទៀតនឹងនោដោយអត្តចរិតនឹងដោយពាក្យសម្ដីថ្លៃថ្លាទៀតនឹងយើងកម្របានពាក្យសម្ដីចេះពោលថាណាយើងមើលសត្វអីហ្នឹងមានបានចេះនិយាយស្ដីបានជាប្រយោជន៍ដល់មនុស្សម្នាយើងអីអត់ទេកើតមកជាមនុស្សហើយក៏គួរមិនអាចនិយាយស្ដីអីបានចេះនិយាយហើយក៏និយាយឥតប្រយោជន៍ច្រើនណាស់ហ្នឹងមិនមែនត្រឹមតែឥតប្រយោជន៍ហើយទៅទេថែមទាំងធ្វើឲ្យអ្នកដទៃក្តៅក្រហាយលើកឡើងនៅពាក្យបញ្ឈឺចិត្តចូលចិត្តនិយាយបញ្ចុះបង្សោកនឹងចូលចិត្តនិយាយចាប់ទោសកំហុសអ្នកដទៃចូលចិត្តនិយាយលើកតម្កើងខ្លួនអីនឹងសម្បូរសម្បើមទាំងកើតទៅជារឿងឆ្លោះតោះតែងដោយសារតែពាក្យសម្ដីនឹងធ្វើឲ្យអ្នកដទៃស្លាប់ដោយសារតែពាក្យសម្ដីនឹងទៀតនឹងធ្វើឲ្យគេវិនិច្ឆ័យវិន័យទ្រព្យសម្បត្តិណាដោយសារពាក្យសម្ដីនឹងកាត់ក្តីវិនិច្ឆ័យអីដោយពាក្យសម្ដីតែកាលណាលំអៀងដោយអកតៈហើយគឺពាក្យសម្ដីនឹងអាក្រក់អាក្រីទៅជាសម្ដីលាមកគូថភេណីទៀតនឹងគេនាំយកទៅធ្វើជាសាក្សីអីហ្នឹងនិយាយមិនពិតធ្វើឲ្យម្ចាស់ទ្រពទៅជាមិនបានទ្រពនឹងអញ្ចឹងទៅមិនមែនម្ចាស់ទ្រពបានទ្រពអាហ្នឹងវារួមនៅក្នុងអត្តនេតទៀតនោះផងពាក្យសម្ដីនឹងមុសាវាទពាក្យសម្ដីលាមកនឹងតែម្ដងទៀតហើយតែគូថភេណីអញ្ចឹងពាក្យសម្ដីអាក្រក់សៅមងនឹងច្រើនបែបច្រើនយ៉ាងណាស់ឃើញនៅក្នុងលោកនឹងប៉ុន្តែឥឡូវយើងកែប្រែឲ្យពាក្យសម្ដីរបស់យើងនឹងទៅជាពុផភេណីសម្ដីផ្កានិយាយកាលណាទៅគេរើសទៀតនឹងយកមកប្រដាប់សិស្សយកមកសៀតតិជាយកមកក្រងពាក់អីចឹងទៅឬដល់ទៅបូជាបរតនត្រៃទៀតណពាក្យសម្ដីដែលយើងនិយាយមួយម៉ាត់មួយម៉ាត់មួយម៉ាត់ទៅចេញសិទ្ធិផ្កាឲ្យប្រប្រយពីមាត់យើងនឹងចឹងទៅមិនមែននិយាយមួយម៉ាត់មួយម៉ាត់ទៅចេញសិទ្ធិលមក់នោះទេចឹងហើយដល់ទៅមែនទែនទៅនិយាយទៅបង្ហូរចេញទឹកខ្មុំតែម្ដងទៀតនឹងមនុស្សម្នាមកជួបជុំទទួលត្រង់យកទឹកខ្មុំទុកធ្វើឆ្នាំឬក៏លិតភ្លក់បរិភោគចម្រើនកម្លាំងអញ្ចឹងពាក្យសម្ដីទៀតហើយថាមធុភេណីសម្ដីទឹកខ្មុំពីរស់ផ្អែមល្ហែមមានអត្តន័យខ្លឹមសារជាប្រយោជន៍អញ្ចឹងពាក្យជាសុភាសិតច្រើនណាទៀតដូចជាយើងបានស្ដាប់ព្រះពុទ្ធភាសិតឬក៏សាវកភាសិតអីហ្នឹងអញ្ចឹងទៀតហើយសិតតែជាមធុភេណីសម្ដីទឹកខ្មុំមានសន្តិទ្ធអញ្ចឹងយើងកុំចំណាយពេលវេលាទៅនៅក្នុងគូថភេណីឬក៏សម្ដីឥតប្រយោជន៍ផ្សេងៗអ
ឥឡូវនិយាយអំពីរឿងទឹកថ្លានឹកនោសង្កត់ធ្ងន់ទៅពាក្យសម្ដីហើយទី2និយាយអំពីត្រជាក់នឹងគឺត្រជាក់ដល់ខ្លួនឯងផងត្រជាក់ដល់អ្នកដទៃផងសម្រាប់ត្រង់ដែលថាមានគុណធម៌មានមេត្តាមានអវិហិង្សាដោយធ្វើតេកិណានុពទានកម្មបណ្ឌិតអីនឹងអញ្ចឹងផ្សព្វផ្សាយមេត្តាចិត្តឲ្យដល់សត្វសត្វទាំងអស់ជ្រោចទឹកជាតំណាងតំណក់ទឹកតក់តក់ទៅដូចជាទឹកចិត្តមេត្តាដែលបង្អោនទៅដល់សត្វសត្វក្នុងសង្គមក្នុងវដ្តសង្សារធ្លាប់ជាញាតិមិត្តធ្លាប់ជាបងប្អូនមេត្តាបិតាយ៉ាងណាយ៉ាងណាគឺគួរក៏បីណាស់ដែលញាតិញោមប្រុសស្រីនឹងឯងផ្សព្វផ្សាយទៅនឹងចំពោះញាតិក្នុងសង្សារវត្តសម្បូរសម្បើមមែនទែនទៀតដែលយើងត្រាច់អង្កត់មករហូតមកដល់ពេលនេះមានតែខ្វះអីញាតិមិត្តសន្តានខ្លះក៏បានកើតមកជាមនុស្សនៅជុំវិញយើងខ្លះក៏នៅឆ្ងាយទៅខ្លះក៏ទៅជាប្រែទៅជានរកអីចឹងទៅសិតតែធ្លាប់ជាម៉ែជាឪយើងណាទៀតនឹងជួនកាលទៅកើតជានរកប្រែទាំងដោយសារតែរឿងចិញ្ចឹមយើងជាកូននឹងទៀតផងនឹង4 10ជាតិហើយដែលយើងប្រាត់ប្រាស់មកហ្នឹងប៉ុន្តែគាត់នៅក្នុងនរកនៅឡើយប្រែតនៅឡើយអញ្ចឹងហើយបានថាយើងធ្វើបន់កម្មបន់ខ្ញុំបន់នេះអនុគ្រោះដល់ពពួកញាតិទាំងឡាយនឹងអញ្ចឹងនឹងគឺសំដៅយកមេត្តាចិត្តទៅប្រព្រឹត្តទៅហ្នឹងវាជាពីក្នុងទៅមិនចំពោះតែអាមនុស្សណានៃសេចក្តីពិតគឺទុកទល់តតាំងជាមួយនឹងមនុស្សជុំវិញខ្លួននឹងមានសភាពតិចបើអ្នកដតីក្រោតមករោអានោះដូចជាភ្លើងអញ្ចឹងឈួលវឹបមកយើងមានទឹកទទួលលួតបដាយនឹងអញ្ចឹងយើងជាមនុស្សទឹកណាទេនឹងអាចលួតភ្លើងបានអញ្ចឹងអញ្ចឹងបានដូចថាបើអ្នកដតីក្រោតហើយយើងមិនក្រោតតបនោះឈ្មោះថាយើងញ៉ាំងប្រយោជន៍ទាំងពីរគឺប្រយោជន៍ខ្លួនយើងនិងប្រយោជន៍អ្នកដតីមានអីដែលយើងត្រូវក្រោតតបបើយើងក្រោតតបនឹងអ្នកដែលក្រោតហើយព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងថាយើងនឹងអាក្រក់លាមកជាងអ្នកដែលក្រោតហើយនោះទៅទៀតព្រោះយើងដឹងថាគេក្រោតមិនល្អហើយយើងខំមិនល្អអីនឹងគេដែរពេលអញ្ចឹងដាច់ខាតយើងត្រូវទៅជាមនុស្សទឹកគប់ភ្លើងរណោលភ្លើងប្រពន្ធកភួនដៃកភួនជើងយកមកឈួលឲ្យយើងពុះក្តៅអត់ពុះក្តៅទេនឹងមិនមែនទឹកមកផ្ទិលមកកូនក្អមអីទឹកទន្លេទឹកស្រះនឹងវាមានទៅក្តៅអីដោយរណោលគប់ភ្លើងអញ្ចឹងវាធ្វើឲ្យរណោលគប់ភ្លើងនឹងរលត់ទៅវិញតែម្យ៉ាងប៉ុណ្ណោះអ្នកដតីដែលធ្វើនៅអំពើមិនគួរកប់បីឬមានពាក្យសម្ដីអ្វីអ្វីដែលមិនពីរោះដែលមិនល្អដែលមិនជាប្រយោជន៍ក្នុងជីវិតសពថ្ងៃនឹងគឺអត់មានអីដើម្បីធ្វើឲ្យទឹកចិត្តរបស់យើងដែលធំធេងដោយជាទន្លេកងគេហ្នឹងពុះក្តៅបានឡើយហ្នឹងទឹកវាអញ្ចឹងទេហ្នឹងវាល្អអញ្ចឹងវាតិចមានតែមេត្តាដល់មនុស្សម្នាសពគ្រប់ទាំងអស់ទាំងនឹងវចនៈខមោអត់ត្រាំបាននឹងពាក្យសម្ដីអ្នកដតីនិយាយញុះញង់និយាយចាក់ដោតម៉ាត់មកកឬក៏ច្រើនអីទៅយ៉ាងណាយើងត្រូវតែដឹងថាពាក្យសម្ដីក្នុងលោកនឹងតែមានជាធម្មតានឹងជាឱកាសមួយសម្រាប់ឲ្យយើងអប់រំចម្រើននៅខន្តិសម្បទាឬខន្តិបារមីអានឹងបើអ្នកដតីចិត្តនិយាយអីកប់ចិត្តយើងចិត្តនិយាយអីនឹងបានល្អប្រសើរឬធ្វើនៅអំពើអ្វីអ្វីនឹងផ្ដល់ជាប្រយោជន៍សពគ្រប់ទៅយើងបានចម្រើនសេចក្តីអត់ធន់មកពីណាអញ្ចឹងគឺយើងទទួលយក
នៅរឿងមិនជាប្រយោជន៍អនិច្ចថារំយ៉ាងណាយ៉ាងណាសូម្បីមិនជាទីប្រាថ្នាតែតែយើងមានអំណត់អត់ធន់ទុកទល់បានចម្រើនខន្តិបារមីវាទៅជាមនុស្សល្អទៅទាំងគឺតិចអញ្ចឹងអានឹងទី2នោះនឹងហើយទី3គឺដោយសេចក្តីថាជាគ្រឿងលៀងជំរះនឹងក្នុងខ្សែអត់មុននឹងមិនទាន់បានបកស្រាយទេគ្រឿងលៀងជំរះនឹងយេល្អមែនទែនទាំងឥឡូវនិយាយពីជំរះមន្ទិលសៅម៉ងក្នុងសណ្ដានអានឹងបានជាការកប់ប្រសើរណាកុំមកថាយើងងូតទឹកលៀងបាបអីឯណាឯអត់មានទេអត់មានទឹកមុនអត់មានទឹកស័ក្តិសិទ្ធអីឯណាដើម្បីលៀងបាបក្នុងចិត្តសណ្ដានយើងបានទេចាក់ទឹកស្រោចទឹកឬក៏ទឹកដែលគេចាត់ថាស័ក្តិសិទ្ធហូបកាត់ក្បាលព្រំអីឯណាធ្លាក់ចុះពីព្រៃហើយមកពៀនមកទលេគង់គាយមនីមហីអជិរវតីសរភូអីវាអត់អាចលៀងបាបបានទេហ្នឹងវាមានតែលៀងបាបអីបើបាបវានៅជាមួយនឹងចិត្តនោះអញ្ចឹងហ្នឹងបើទឹកហ្នឹងពូកែចេះលៀងបាបបាននោះវាអត់មានត្រីទេវាអត់មានដើកទេវាអត់មានសត្វនៅក្នុងទឹកនឹងទេវាលៀងបាបជ្រះអស់បាត់ហើយវារួចពីកំណើតតិរិឆាននឹងបាត់ហើយវាមិនមែនឲ្យមនុស្សទៅចាប់យកមកបរិភោគទេនឹងម្លេះនោះវាមានរិទ្ធមានអំណាចពូកែមកស៊ីមនុស្សអស់ឲ្យក្តាមខ្យងហ្នឹងតែមនុស្សវាមិនបាននៅក្នុងទឹកជាប់ដូចជាសត្វទាំងអស់ហ្នឹងអើហ្នឹងវាមានទៅពូកែអីនឹងទឹកហ្នឹងទេអញ្ចឹងប៉ុន្តែណែញាតិញោមស្រីប្រុសទាំងអស់ទៀតហើយឥឡូវហ្នឹងកំពុងតែកសាងនៅទឹកដ៏ស័ក្តិសិទ្ធិនឹងរហូតដល់ទៅបានជាទឹកអមរិតទៅទៀតណោះនឹងគឺទឹកដែលជាកុសលទឹកដែលជាបារមីក្តីល្អហ្នឹងណាទានបារមីសីលបារមីការស្ដាប់ប្រធัวនេះក៏ពូនបញ្ញាបារមីនឹងមានសេចក្តីអត់ធន់ក្នុងការស្ដាប់ប្រធัวបូជាប្រធัวដោយបរិបត្តិបូជាហ្នឹងគឺការពិតនឹងការពិតហ្នឹងវាអញ្ចឹងមិនមែនចង់សរសើរចង់បញ្ជោអីទេប៉ុន្តែថាប្រធัวទេសនានិយាយទៅគឺពោលសរសើរគុណធម៌ដូច្នេះអ្នកណាមានគុណធម៌គឺអ្នកហ្នឹងបានទទួលពាក្យសរសើរអំពីប្រធัวហើយអញ្ចឹងញាតិញោមតាមសេចក្តីពិតមានទឹកជាកុសលនឹងសម្រាប់លៀងជំរះនៅមន្ទិលសៅម៉ងក្នុងសណ្ដានដែលបានអញ្ជើញមកក្នុងពេលនេះឃើញផលឃើញអានិសង្ឃក្នុងបច្ចុប្បន្នតាន់ភ្នែកព្រឹបលៀមនឹងតែគឺការលៀងជំរះនៅបាបក្នុងចិត្តសណ្ដាននឹងអញ្ចឹងយើងសុខយើងខ្សែមខ្ចានយើងបានសុបាយតែពេលណាក៏យើងលៀងជំរះនៅមន្ទិលសៅម៉ងក្នុងសណ្ដានបានដែរអញ្ចឹងយើងសប្បាយណាស់ហើយយើងជឿច្បាស់អញ្ចឹងតែម្ដងទៀតយើងជឿច្បាស់ព្រោះណែដែលយើងបានមកជាអ្នកមានសិល5សិល8ចេះធ្វើទានធ្វើអីគោរពមេត្តាបិតាហ្នឹងមិនមែនបានមកអំពីព្រះព្រំព្រះអតិទេពឯណាផ្ដាល់ប្រគល់ឲ្យទេយើងច្បាស់គឺថាដែលយើងមិនសម្លាប់សត្វហ្នឹងមកពីអីមកអំពីយើងមានបុណ្យបនងបនរបស់យើងមិនមែនយើងទៅសុំបនពីណាដើម្បីយកមកលៀងបាបយើងទេគឺបនធ្វើបីយើងអនុមោទនាបនពីអ្នកដទៃក៏បនក្នុងចិត្តសន្តានរបស់យើងមិនមែនបនពីអ្នកដទៃឆ្លាក់ចូលមកក្នុងចិត្តយើងទេបនដែលយើងត្រូវកសាងសន្សំបនទាំងអស់ហ្នឹងបននឹងឯងទៀតនឹងដែលធ្វើឲ្យយើងទៅជាមនុស្សមានសិលនេះហ្នឹងមែនមែនយកយកមកលើទៅជាមនុស្សមានសិលទេល្អទេ
អើយនឹងទៅជាមនុស្សមានសែលនឹងដោយសារអីមិនដោយសារបន់អានឹងវាជាក់ច្បាស់អញ្ចឹងណាធ្វើឲ្យយើងរួចអំពីពីវេរានឹងយើងមិនប្រព្រឹត្តបញ្ញវេរាយើងមិនប្រព្រឹត្តនៅភ័យ5ប្រការហើយនឹងបាបអកុសលផ្សេងផ្សេងទៀតនឹងដោយសារអីដោយសារកុសលចម្រើនឡើងក្នុងសន្តានអញ្ចឹងគឺយើងបានលះនៅរេគៈទុសៈមោហៈលះនៅបាបអកុសលក្នុងចិត្តសន្តានដោយសារបានសមាធិនៅកុសលនឹងយើងអត់មានទៅសុំប្រព្រំប្រតិទេពណាសុំលោះលាបាបឬក៏សុំលៀងបាបអីបានទេអត់ទេមានតែណាមកជំរះរាគៈទុសៈមោហៈក្នុងចិត្តសន្តានយើងបានទេនឹងអញ្ចឹងដោយសារទឹកគឺកុសលល្អទេទៀតនឹងអញ្ចឹងយើងធ្វើជាមនុស្សទឹកឬថាកុសលដូចបីដូចជាទឹកក្នុងការលៀងជំរះនៅមន្ទិលសៅម៉ងក្នុងសន្តានយើងអត់មិនបានទេណាទៀតបតោបងមុតលមក់ត្រូវបែកញើសហូរញើសអីហ្នឹងគឺត្រូវតែប្រើទឹកហ្នឹងអញ្ចឹងសំខាន់មែនទេប្រើទឹករាល់ថ្ងៃសំខាន់មែនទេហ្នឹងអញ្ចឹងហើយត្រូវលាងចានលាងឆ្នាំងសពគ្រប់ទាំងអស់អាហ្នឹងគឺថាយើងឃើញសំខាន់ហើយប៉ិនតែសំខាន់ជាងទឹកហ្នឹងទៅទៀតគឺអីទឹកឥឡូវនេះទឹកបន់ទឹកកុសលនេះហើយដែលអាចលាងជំរះញើសក្អែលក្នុងចិត្តសន្តានរបស់យើងបានហ្នឹងឬក៏ថាមន្ទិលសៅម៉ងស្មោកគ្រោកមែនទែនដោយការទ្រុះសិលដោយសេចក្តីកំណាញ់ដោយការជាណែតអីហ្នឹងត្រូវលាងដោយទឹកបន់ទឹកកុសលហ្នឹងអញ្ចឹងមែនទេទេណោះអាហ្នឹងអញ្ចឹងរឿងទឹកហ្នឹងមានគុណសម្បត្តិខាងក្រៅយ៉ាងណាយើងមានកុសលដីដូចជាទឹកនឹងអានឹងមួយយ៉ាងទៅហើយនៅក្នុងរឿងលៀងជំរះនៅមន្ទិលសៅម៉ងហ្នឹងចង់និយាយមករឿងទៀតនិយាយអំពីរឿងទឹកហ្នឹងវាអត់ចេះខឹងថាគេបន្តបង់មុតលិមក់ដាក់អញគេស្ដោះទាំងមាត់ដាក់អញអីហ្នឹងអញខំឲ្យគេផឹកខំឲ្យគេងូតបានឆ្អែតបានរស់ស្រាប់តែគេយកទឹកមកលៀងជើងអីចឹងទៅណាហ្នឹងគេត្រូវលៀងជើងគេលៀងជើងទៅជើងសិទ្ធិភក់ឬក៏ប្រឡាក់មុតលមក់អីគេយកអញទៅលៀងដែរវាអត់ចេះខឹងអញ្ចឹងទឹកអត់ចេះកនុំកុំគួនអីទេអាហ្នឹងយើងដឹងហើយទឹកវាអត់មានចិត្តវិញ្ញាណអីទៅចេះខឹងអីប៉ុន្តែស្មារតីរបស់ធីរជនអ្នកប្រាជ្ញរបស់សប្បុរសនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ថាសម្ដែងទៀតនឹងព្រះអង្គទ្រង់ថាសម្ដែងឲ្យយើងធ្វើជាមនុស្សទឹកនឹងអប់រំចិត្តឲ្យដូចជាទឹកនឹងទឹកនឹងជាទីធ្លាក់ចុះនៅរបស់ស្អាតមិនស្អាតយ៉ាងណាក៏រមែងមិនញាប់ញួរដោយសាររបស់នោះនឹងជាធម្មតាធម្មជាតិប៉ុន្តែព្រះអង្គសម្ដែងនឹងបញ្ជាក់ប្រៀបអំពីសភាពនឹងនោះរបស់ទឹកនឹងអញ្ចឹងយ៉ាងណាសន្តានចិត្តរបស់យើងក៏ត្រូវតែអប់រំយ៉ាងនោះឲ្យបានទាំងបដិបទានេះមានទាំងសម្រាប់ព្រះបរិបត្តិសម្រាប់អប់រំឲ្យចិត្តសន្តានរបស់យើងបានប្រៀបដូចជាទឹកនៅពេលដែលទទួលរបស់ល្អឬមិនល្អរូបសម្លេងក្លិនរសផោតផពៈណាទៀតធម្មារម្មណ៍មានលៀបអត់លៀបមានយោអត់យោនឹងសរសើរនន្ទាសពទុកអីអញ្ចឹងដែលធ្លាក់ចុះមកណាទៀតនឹងតាមផ្លូវភ្នែកជាជាជាមកបណ្ដាតកាយចិត្តជាអារម្មណ៍6អញ្ចឹងបើយើងអប់រំចិត្តបានដូចជាទឹកហ្នឹងអញ្ចឹងយើងមិនញាប់ញួរជាមួយគ្នានឹងអារម្មណ៍ហ្នឹងទេដោយយើងធ្វើទុកក្នុងចិត្តថាធម្មតាទឹកតែងតែទទួលនៅរបស់សៅម៉ងស្មៅគ្រោកជាធម្មតាយ៉ាងណាមិញចិត្តវិញ្ញាណរបស់យើងរាល់ថ្ងៃនេះជាធម្មជាតិរមែងតែងតែទទួលនៅអារម្មណ៍សំខាន់ណាស់ចូលក្នុងចិត្តតានុបស្សនាសតិប្បដ្ឋានទៀតណាគឺចិត្តហ្នឹងវាតែងតែដឹងអារម្មណ៍ហ្នឹងអញ្ចឹងនឹងចិត្តឃើញដឹងរូបចិត្តលឺដឹងសំឡេង
ខានវិញ្ញាណដឹងខលិនជីវហាវិញ្ញាណដឹងរស់កាយវិញ្ញាណដឹងថតថពៈមโนវិញ្ញាណដឹងអារម្មណ៍បានគ្រប់ទាំង6ហើយយើងសំលឹកមើលសច្ចធម៌ទៀតចិត្តានុបស្សនាស្ដាប់ខានគឺឃើញសច្ចធម៌ទៅតាមសេចក្តីពិតនៃចិត្តប្រតែងតែដឹងអារម្មណ៍តាមទ្វារទាំង6ហ្នឹងយើងមិនទៅបន្ទុះទៅតោះអីនឹងអារម្មណ៍ដែលធ្លាក់ចុះមកនោះទេព្រោះធម្មតាទឹកតែងទទួលនៅរបស់ស្អាតមិនស្អាតក៏ដូចជាវិញ្ញាណតែងទទួលនៅអារម្មណ៍ក្នុងលោកល្អមិនល្អដូចគ្នាយើងមានបញ្ញាឃើញថាជាធម្មតាវាត្រូវតែយ៉ាងនឹងវាត្រូវតែយ៉ាងប៉ុន្តែសេចក្តីនឹងគឺនៅត្រង់នេះនៅត្រង់ដែលថាចិត្តដែលទទួលអារម្មណ៍នោះវាអត់មែនជាយើងរួចខ្លួនបាទយើងមានតែកើតទុកមិនសុខចិត្តអីជាមួយនឹងអារម្មណ៍ដែលមិនជាទីប្រាថ្នាតែធ្លាក់ចុះមកនោះហើយក៏យើងមិនទៅស្វឹងមិនរំភើបញាប់ញួរអីទៅនៅក្នុងអារម្មណ៍ដែលជាទីប្រាថ្នានោះដែរពីព្រោះអីពីព្រោះវិញ្ញាណវាមិនមែនជាយើងក្នុងការទទួលនៅអារម្មណ៍នោះនឹងក្រៅទៅពីចិត្តចេតសិកមានស្អីទទួលដឹងអារម្មណ៍ទៀតព្រោះចិត្តចេតសិកជាសារមណាធម្មានឹងគឺជាពួកធัวដែលមានអារម្មណ៍ទទួលអារម្មណ៍នឹងព្រះអង្គសម្ដែងសារមណាធម្មានគឺចិត្តចេតសិកនឹងដាក់ឲ្យច្បាស់ចេះក្រៅទៅពីចិត្តចេតសិករូបនិព្វានបញ្ញត្តិអត់មែនជាសារមណាធម្មាទេអញ្ចឹងវាមិនមែនយើងអ្នកទទួលអារម្មណ៍ក្នុងលោកហ្នឹងអញ្ចឹងដល់ទៅវាមិនមែនយើងអញ្ចឹងអាហ្នឹងហើយយើងបានទៅជាមនុស្សទឹកតែព្រោះវាមានយើងឯណាផ្សេងពីទឹកនឹងទៅទៀតនឹងក្នុងរូបកាយនឹងវាមានទឹកហើយបើនិយាយពីសេចក្តីប្រៀបទៅវិញចិត្តវិញ្ញាណក៏ដូចជាទឹកតែងទទួលនៅអារម្មណ៍ក្នុងលោកនឹងទឹកខាងក្រៅយើងមើលទៅទេយើងមើលទៅអត់មានមកទឹកនឹងត្រូវប្រកែកអីទេគេលាងជើងគឺវាត្រូវតែអញ្ចឹងទឹកឯងនឹងសម្រាប់គេលាងជើងគេស្ដោះទឹកមាត់អីវារស់កន្លែងស្ដោះម្បាននៅពីលើទឹកវាត្រូវតែស្ដោះដាក់ទឹកអញ្ចឹងរស់កន្លែងបន្ទោបងមោតលមុខឯណាមិនបានគេដាក់ទឹកអញ្ចឹងឬក៏គេថានៅលើគោកមែនតែគេត្រូវលាងជំរះដោយទឹកគេយកទឹកឯងមកលាងនឹងអញ្ចឹងព្រោះឯងជាទឹកយ៉ាងណាមិញយើងត្រូវធ្វើទុកក្នុងចិត្តឲ្យច្បាស់ថាវិញ្ញាណដែលទទួលដឹងអារម្មណ៍សប្ដាហ៍នេះដូចទឹកអញ្ចឹងណាកុំប្រកែកកុំទំនាស់ជាមួយនឹងអវ័យដែលធ្លាក់ចុះមកគឺរូបសម្លេងក្រនរោផោតាពៈនិងធម្មារម្មណ៍នោះធ្វើខ្លួនឲ្យដូចជាទឹកដែលថាធ្វើខ្លួនឲ្យដូចជាទឹកចង់និយាយថាវាអត់មានខ្លួនយើងឯណាផ្សេងទៀតក្រៅពីដីទឹកភ្លើងខ្យល់ហើយនឹងវេទនាសញ្ញាសង្ខារវិញ្ញាណនឹងទេអញ្ចឹងជាធម្មតាចិត្តចេតសិកនឹងដូចជាទឹកទទួលនៅអារម្មណ៍ក្នុងលោកស្រួលទេអញ្ចឹងទេចិត្តានុបស្សនាទិដ្ឋាននឹងនាំមកនៅសេចក្តីសុខដុមខ្សែងខ្សាណានឹងនិយាយអំពីទឹកជាគ្រឿងលាងជំរះនឹងបានពីរមុខម្យ៉ាងលាងជំរះនៅមន្ទិលសាងម៉ងក្នុងសន្តានម្យ៉ាងប្រៀបបានទៅនឹងទឹកដែលជាទីរងទទួលនៅរបស់សពគ្រប់ទាំងអស់ក្នុងលោកហ្នឹងចូលក្នុងចិត្តានុបស្សនាសតិប្បដ្ឋានអាទី1ចង់និយាយពីសិលចង់និយាយពីសមាធិចង់និយាយពីបញ្ញាដោយទូទៅបន្តដល់ដល់ទី2ហ្នឹងសង្កត់សង្កិននៅក្នុងរឿងសតិប្បដ្ឋានទៀតបានអស់ណាញាតិញោមធ្វើទុកក្នុងចិត្តយោនិសោមអ្នកសិការៈរឿយរឿយអញ្ចឹងណានឹងស្ងប់ស្ងាត់ពេលវេលាល្អមុនសម្រាមភ្ញាក់ពីសម្រាមឬជាប្រកដីអីអញ្ចឹងមើលធម្មតារបស់ទឹកហ្នឹងដីក៏ដូចគ្នាទៀតប៉ុន្តែមិនតាន់ដល់ពេលនិយាយពីដីទេនៅទៅវត្តកផែងឥឡូវហ្នឹងគឺនិយាយតទៅទៀតបើអស់ទឹកហើយនិយាយពីដីនិយាយពីភ្លើងនិយាយពីខ្យល់អីអញ្ចឹងទៅហ្នឹងបើកម្ពីធម្មជាតិជាក់ច្បាស់យកមកទេសនាអញ្ចឹងទៅហ្នឹងកម្ពីធម្មជាតិដីទឹកភ្លើងខ្យល់ព្រះអង្គក៏បានសម្ដែងដើម្បីបញ្ជាក់សពគ្រប់ទៀតនឹងអ្វីៗដែលជាធម្មជាតិព្រះអង្គសម្ដែងដើម្បីឲ្យយើងធ្វើទុកក្នុងចិត្ត
ពិចារណាហើយចម្រាញ់បាននៅប្រយោជន៍ព្រះអង្គសម្ដែងទាំងអស់ព្រះអាទិត្យព្រះច័ន្ទព្រៃភ្នំទន្លេសមុទ្រនិងធូលីថ្ងៃបដៅកូនផ្លេកបន្ទោផ្គររន្ទះស្អីស្អីទាំងអស់ព្រះអង្គសម្ដែងនិងអញ្ចឹងធម្មជាតិខាងក្រៅហ្នឹងយើងសិក្សាដើម្បីជាការចម្រើនគុណធម៌ក្នុងចិត្តសន្តានហើយនឹងបានចម្រើននៅយោនិសោមនសិការៈចេះធ្វើទុកក្នុងចិត្តដោយអបាយដល់ប្រពៃទៅលើអ្វីអ្វីដែលជាធម្មជាតិគួរដល់ការសិក្សាទាំងអស់ឲ្យតែយើងមានចិត្តនឹងនួកុំប្រញាប់លំអៀងដោយស្រឡាញ់ដោយស្អប់ដោយកប់ដោយទាស់ឬក៏ដោយការភ័យខ្លាចនៃការវង្វេងទៀតហ្នឹងគឺតាំងនៅក្នុងសុភវិនិច្ឆ័យគឺថាជាការវិនិច្ឆ័យដោយត្រឹមត្រូវទៅលើអ្វីអ្វីដែលធម្មជាតិដែលប្រព្រឹត្តទៅជាហេតុជាផលនោះហើយតែយើងមានចិត្តនឹងនោល្អមានសុភវិនិច្ឆ័យមិនមែនមកពីអ្វីដតីក្រៅតែពីយើងសន្សំបុណ្យរឿយរឿយនឹងឯងសន្សំបុណ្យច្រើនច្រើនទុកក្នុងសន្តានរឿយរឿយទៅចិត្តនឹងវាមាំមួនដោយកុសលចិត្តនឹងវាច្រើនទៅដោយគុណធម៌អញ្ចឹងទៅយើងមុខទៅបានជាមនុស្សល្អហើយឥឡូវនិយាយមួយទៀតទឹកដែរទៀតដល់និយាយទៅពីរឿងទឹកថ្លាស្អាតនឹងនោពីរឿងតិចអំពីរឿងជាគ្រឿងលៀងជំរះអីសពគ្រប់អញ្ចឹងទៅវាទៅជាថាទឹកហ្នឹងជាទីត្រូវការរបស់មនុស្សទាំងឡាយហ្នឹងអញ្ចឹងទៀតទឹកហ្នឹងជាទីត្រូវការរបស់មនុស្សទាំងឡាយអាហ្នឹងក៏យោងអំពីចំណុចខាងដើមហ្នឹងមកដែរគឺបានសេចក្តីថាកាលណាបើយើងធ្វើជាមនុស្សទឹកអញ្ចឹងទៅយើងហ្នឹងរមែងជាទីត្រូវការរបស់មនុស្សទាំងឡាយនិងព្រមទាំងទេវតាទៀតផងហ្នឹងទេវតាមិនស្រួលមិនស្រួលគេទទូចទទេសុំឲ្យយើងឆាប់ស្លាប់ហ่าបានទៅនៅជាមួយគេហ្នឹងដូចជាន័នតិបាសអីចឹងន័នតិយៈនោះហ្នឹងធ្វើសេនាសនៈថ្វាយព្រះដ៏មានរាភិនៅព្រះយសិបតនមេកតេយវ័នពេលពិធីបន់ឆ្លងនឹងជ្រោចទឹកលៀងប្រហោះព្រះដ៏មានរាភិអញ្ចឹងទៅទឹះបន់កសាសពគ្រប់ទៅវិមានប្រាសាទប្រមាណយោជកើតនៅឋានតាវតឹងហើយស្រីទេពអសរកើតព្រឹបហើយស្រាច់នឹងព្រះមហាមោគលៀននិមន្តទៅស្រីទេពអសរនឹងមកទទូចទទេសុំឲ្យទៅប្រាប់លោកម្ចាស់នន្ទយៈនឹងឲ្យឆាប់ទម្លាយភេជិអ្នកដីទៅឲ្យមកទទួលភេជិអ្នកមាសណាយើងខ្ញុំកើតនៅអត់មានម្ចាស់អបសពណាវាអញ្ចឹងទៅទាំងនាងទេពអបសរនឹងអត់មានទេវបុត្រនោះអបសពអញ្ចឹងទៅឆាប់ឲ្យនន្ទយៈបាសក់នឹងឯងទម្លាយឆ្នាំងដីគឺអត្តភាពជាមនុស្សនឹងទៅទីមានកើតឲ្យស្រេចទេទាំងហើយញាតិញោមកំឆ្ងល់ថាអីមិនតាន់ងាប់ផងមិនបានវិមានកើតអញ្ចឹងកំឡាំងបន់ណាកំឡាំងបន់នឹងញ៉ាំងវិមាននឹងឲ្យកើតឡើងវិមាននឹងហៅថាកម្មបច្ចយៈឧតសមុដ្ឋានិករូបណាកម្មបច្ចយៈឧតសមុដ្ឋានិរូបនឹងគឺរូបនឹងឯងមានឧតជាសមុដ្ឋានប៉ុន្តែឧតនឹងវាកើតមានព្រោះបញ្ញកម្មជាបច្ច័យហើយកម្មបច្ចយៈកម្មបច្ច័យនឹងញ៉ាំងឧតឲ្យកើតឡើងឧតដែលកើតទីបុណ្យនឹងមានអធិអនុភាពញ៉ាំងប្រសាទឲ្យកើតឡើងព្រឹបអញ្ចឹងបុណ្យនឹងវាមានកម្លាំងអញ្ចឹងមានចាំបាច់អ្នកធ្វើបុណ្យនឹងងប់ឯណាអត់ចាំបាច់ទេទោះជាអ្នកធ្វើបុណ្យនឹងស្លាប់ទៅវាមានប្រសាទកើតដំណើរគ្នានឹងបដិសន្ធិក៏វាកើតទីបុណ្យរបៀបគ្នាអញ្ចឹងហើយវាមានចាំបាច់ទាល់តែស្លាប់ឯណាកម្លាំងបុណ្យនឹងវាបើកើតអញ្ចឹងបាន
នឹងហើយអ្នកដែលបានទៅកើតតាមសួរហើយពេលត្រឡប់មកស្ដាប់ពធព្រះដែលមានវិភាកបានសម្រេចមគ្គផលច្រើនណាស់នឹងដូចជាអង្កែបអីចឹងមើលបានទៅជាមន្តកៈទេវបុត្រហើយត្រឡប់ចុះមកវិញស្ដាប់ពធព្រះអង្គបន្ថែមបានសម្រេចសោតតាបតិផលនឹងឬដូចជាក្នុងសាសនាព្រះកកុសន្ធោទុសពលនោះនាងមាត់នឹងស្ដាប់ពធដែលព្រះភិក្ខុសង្ឃស្វាធ្យាយនឹងស្លាប់ពីមុនមកបានមកកើតក្នុងរាជតកូលជារាជធីតានឹងវិលវល់ក្នុងវដ្តសង្សារទៅកាន់ព្រំលោកចុះមករួចទីបំផុតទៅនៅក្នុងប្រទេសសិរីលង្កានេះក្រោយពីព្រះអង្គព្រះនិព្វានទៅក្នុងសម័យនៃព្រះបាទទុទ្ធគមនីអភ័យក៏បានទៅជាព្រះអរហន្តីនឹងដោយសេចក្តីពិតវដ្តសង្សារទៀតនឹងគឺរមែងមានការសន្សំនៅគុណសន្សំនៅបុណ្យរហូតដល់ពេលណាគ្រប់ពេលនឹងឯងក៏បានរួចផុតចាកទុក្ខទៅដោយអំណាចនៃការសន្សំបុណ្យកុសលនឹងអញ្ចឹងខ្ញុំកណ្ដាលបាទនឹងចង់សម្ដែងបញ្ជាក់អំពីរឿងសុភាពនៃមនុស្សយើងដែលជាទីប្រាថ្នាជាទីត្រូវការនឹងអញ្ចឹងសំបីមនុស្សឬក៏ជាទេវតាក៏រមែងត្រូវការមនុស្សដែលប្រៀបដូចជាទឹកដែលមានគុណសម្បត្តិនោះនឹងគេត្រូវការសពគ្រប់ទាំងគេត្រូវការបរិភោគទឹកហ្នឹងគេត្រូវការប្រើប្រាស់គេត្រូវការជាចាំបាច់ណាស់យ៉ាងណាមនុស្សទឹកហ្នឹងគេត្រូវការមកពីអីមកពីមនុស្សទឹកហ្នឹងមិនមែនតិចតែខ្លួនឯងទេមិនមែនលៀងជ្រះតែមិនទេឆៅមកក្នុងចិត្តសន្តានតែខ្លួនឯងទេរមែងអនុគ្រោះញ៉ាំងប្រយោជន៍អ្នកដតីឲ្យបានសម្រេចទៀតផងនឹងដូចជាបងមានរថយន្តអីអញ្ចឹងចង់ទៅនិយាយម្ដងទៀតឃើញណាប្រៀបដូចជាទឹកដែលគេត្រូវការញាតិញោមលោកយាយលោកតាអត់ឡានជិះងាយអីមកនឹង5 6 7គីឡូអីងាយដើរមកហើយជិះម៉ូតូដុបអស់លុយរមានឡានជិះតទេអញ្ចឹងណានឹងវាស្រួលណាស់ទៅមកបានស្ដាប់ប្រធមមិនមែនដឹកកាត់ទៅមើលលខោនទេណាហ្នឹងអញ្ចឹងហើយជាអ្នកមានសិលទៀតផងទីណានឹងដឹកគាត់មួយជើងមកអញ្ចឹងស្មើនឹងដឹកមនុស្សអត់សិល100ជើងនឹងអញ្ចឹងដឹកអ្នកមានសិលមួយជើងនឹងបានបន់កប់ប្រពៃប្រសើរណាស់ក្នុងចិត្តសន្តានជ្រះថ្លាសប្បាយតែអញ្ចឹងណាទៀតនឹងជើងមនុស្សអត់សិលពិសាបាយ100អ្នកស្មើនឹងជើងអ្នកមានសិលតែម្នាក់ពិសាបាយទៀតនឹង100អ្នកប្រហែលផ្ទះឆ្នោតហើយអ្នកមានសិលតែម្នាក់អស់តែមួយកូនឆ្នាំឯមួយចានពីរចានអីប៉ុណ្ណឹងអាហ្នឹងអ្នកមានសិលហ្នឹងប្រសើរដងអាដាមអញ្ចឹងដូច្នេះមនុស្សដែលប្រៀបឯងដូចជាទឹកឬហៅឲ្យចំទៅថាមនុស្សទឹកហ្នឹងរមែងជាទីត្រូវការរបស់អ្នកដតីជាអ្នកមានសិលជាសប្បុរសយ៉ាងណាអាហ្នឹងអ្នកមានសិលសប្បុរសនោះក៏បានប្រយោជន៍ហើយខ្លួនឯងដែលជាទីត្រូវការរបស់អ្នកដតីហ្នឹងក៏ចម្រើនបុណ្យចម្រើនគុណចម្រើនប្រយោជន៍ហ្នឹងថែមតទៅទៀតនឹងអញ្ចឹងណាទៀតនឹងអ្នកមានមេត្តាមានសន្តោសប្រោះប្រណីអ្នកមានសិលហ្នឹងរមែងជាទីកប់អធិស្ស្រ័យរបស់សប្បុរសទាំងឡាយនឹងជាទីត្រូវការជាទីប្រាថ្នាជាទីសើគប់នៃកល្យាណជនទាំងឡាយល្អបូកនឹងល្អទៀតនឹងអញ្ចឹងជាទីត្រូវការណាត្រូវការដោយសពគ្រប់ទាំងអស់នឹងគឺថាមានប្រយោជន៍គួរកប់បីយ៉ាងណាអ្នកដតីត្រូវការយ៉ាងនោះតាមលំដាប់ថ្នាក់អញ្ចឹងទៅរហូតដល់ទៅព្រះអតិ
ព្រះអគ្គតេគិណាយបុគ្គលដូចជាព្រះសង្ឃសាវកឬរហូតដល់ទៅព្រះសម្មាសម្ពុទ្ធតើសត្វលោកនឹងត្រូវការព្រះអង្គយ៉ាងណាទៅទៅនឹងត្រូវការដល់ក្រៃលែងណានឹងដូចជាពធទេសនាអីចឹងដែលព្រះអង្គទ្រង់ថាសម្ដែងនឹងវាក្រៃលែងជាងទឹកក្នុងលោកនេះដែលគេត្រូវការណាទៅព្រោះព្រះវាចារបស់ព្រះអង្គជាអមតៈវាចាវាជាពាក្យពិតពាក្យមានប្រយោជន៍រហូតនាំឲ្យអ្នកស្ដាប់នឹងបានដល់នៅអមតៈឋានគឺព្រះនិព្វានទៀតផងក្រៃលែងក៏ប៉ុណ្ណាទៅនឹងហើយចង់និយាយពីទឹកទៀតនិយាយអត់អស់ចឹងទឹកនៅនឹកឃើញមកចាំតែផ្ទួនទៀតទៀតពីរឿងទឹកហ្នឹងដូចជាទឹកនឹងក្នុងសភាពទន់ភ្លន់អីចឹងចង់និយាយពីមនុស្សទន់ដូចទឹកហ្នឹងទៅទៀតក៏គួរក៏បីនឹងអធិប្បាយតែឥឡូវនិយាយពីរឿងទឹកមួយដែលថាអ្នកដែលបរិភោគទៅគឺថាបាននៅសេចក្តីចម្រើនណាទៀតអត់មានទោសអីទេដល់តែមែនទែនទៅក្រាន់បើជាងជាងទឹកក្រូចទឹកស្នោតអីទៅទៀតប្រគុណម្ចាស់ខ្លះមិនសូវស្រួលក្កែះឆាំទឹកក្រូចអត់បានទេទឹកម្នាស់រត់ទៅកាត់ក្កែះទៅទៀតទឹកស្នោតច្អល់ពោះទឹកស្អីស្អីណាណីមិនបានមិនបានអាត្មាឆាំតែទឹកស្អាតដាក់ទៅស្រួលតែហ្មងទេនឹងតិចក្កែះហើយធ្ងន់ពោះអញ្ចឹងទេជោធាតហ្នឹងវាមិនទៅបានដុតសាច់ក្កែះអីបើដាក់ទឹកអស់មកកែវទៅហើយនោះនឹងអញ្ចឹងអានឹងចង់និយាយពីរឿងទឹកដែលមិននាំទុះឲ្យដល់អ្នកបរិភោគប្រើប្រាស់យ៉ាងណាមនុស្សយើងដែលជាមនុស្សទឹកមិននាំទុកទុះឲ្យដល់អ្នករតីគណេះយើងគួរយល់កន្លែងហ្នឹងមួយទៀតមិនចេះទៅឆ្លោះទៅប្រកែកទៅជេរទៅស្ដីអីជាមួយនឹងអ្នករតីមិនបង្ករឿងមិនបង្កវិវាទរស់នៅក្នុងសង្គមក្រុមគ្រួសារក្តីញាតិធัวក្តីសាក់ព្រះមេចារីក្តីហ្នឹងគឺថាមិនបង្កទុកទោសឲ្យដល់អ្នករតីទេទៅជេររហិនទៅនឹងមិនទៅឆ្លោះមិនទៅប្រកែកមិនទៅរស់រឿងរាវអីទាំងអស់គឺមិនជាអ្នកបង្កអតិកោចំនួននឹងជាអ្នកមិនបង្កហេតុដែលនាំឲ្យមានវិវាទនៅក្នុងសង្គមពួកក្រុមទាំងក្រហមទាំងសង្ឃទាំងពួកទាំងគណៈណាណាគឺល្អមែនទែនទេអញ្ចឹងយើងមិនគួរធ្វើជាមនុស្សបង្កហេតុចំនួនឆ្លោះទាស់តែងជាពួកជាក្រុមនឹងបង្កគំនុំគំគួនឬភាពកកល្អរញ៉ៃរញ៉ៃក្នុងសង្គមឯងយើងធ្វើជាមនុស្សទឹកទេគឺផ្ដាល់ប្រគល់នៅសក្តីព្រមព្រៀងសក្តដំខ្សែនខ្សានដូចទឹកអញ្ចឹងទេគឺប្រសើរលើអស់ទឹកទាំងពួងនឹងទៅទៀតទេនឹងគឺទឹកសាបទឹកសុទ្ធនឹងគឺចាំបាច់ណាមានគុណភាពល្អមែនទេដល់អ្នកបរិភោគប្រើប្រាស់នឹងសក្តិនឹងទុកប្រកេនប្រកណាគុណម្ចាស់ពិចារណាបន្តទៅទាំងទឹកនឹងដែលមានតែគុណផ្ដល់ប្រគល់ឲ្យអ្នកដតីសក្តិខ្ញុំកណាខ្ញុំបាទសំដែងពីទឹកនឹងប្រមាណ5 6យ៉ាងអីចឹងប៉ុណ្ណឹងសំគួរដល់ពេលវេលាសូមកណាគុណម្ចាស់ញាតិញោមស្រីប្រុសទាំងអស់អនុមោទនាគុណតែណាព្រះធួរព្រះដែលមានវិភាកបានសម្រេចមគ្គផលច្រើនណានឹងដូចជាអង្កែបអីចឹងមើលបានទៅជាមន្តកៈទេវបុត្រហើយត្រឡប់ចុះមកវិញស្ដាប់ពធព្រះអង្គបន្ថែមបានសម្រាប់សោតតាបតិផលនឹងឬដូចជាក្នុងសាសនាព្រះកកុសន្ធោទុសពលនោះនាងមន្តនឹងស្ដាប់ពធដែលព្រះភិក្ខុសង្ឃស្វាធ្យាយនឹងស្លាប់ពីមន្តមកបានមកកើតក្នុងរាជតកោជារាជធីតានឹងវិលវល់ក្នុងវដ្តសង្សារទៅកាន់ព្រំលោកចុះមក
រួចទីបំផុតទៅនៅក្នុងប្រទេសសិរីលង្កានេះក្រោយពីព្រះអង្គព្រះនិព្វានទៅក្នុងសម័យនៃព្រះបាទទុទ្ធគមនីអភ័យក៏បានទៅជាព្រះអរហន្តីនឹងដោយសេចក្តីពិតវត្តសង្សារទៀតនឹងគឺរមែងមានការសន្សំនៅគុណសន្សំនៅបុណ្យរហូតដល់ពេលណាគ្រប់ពេលនឹងឯងក៏បានរួចផុតចាកទុកទៅដោយអំណាចនៃការសន្សំបុណ្យកុសលនឹងអញ្ចឹងខ្ញុំកណ្ដាលបាទនឹងចង់សម្ដែងបញ្ជាក់អំពីរឿងសភាពនៃមនុស្សយើងដែលជាទីប្រាថ្នាជាទីត្រូវការនឹងអញ្ចឹងសំបីមនុស្សឬក៏ជាទេវតាក៏រមែងត្រូវការមនុស្សដែលប្រៀបដូចជាទឹកដែលមានគុណសម្បត្តិនោះនឹងគេត្រូវការសពគ្រប់ទាំងគេត្រូវការបរិភោគទឹកនឹងគេត្រូវការប្រើប្រាស់គេត្រូវការជាចាំបាច់ណាស់យ៉ាងណាមនុស្សទឹកនឹងគេត្រូវការមកពីអីមកពីមនុស្សទឹកនឹងមិនមែនតិចតែខ្លួនឯងទេមិនមែនលៀងជ្រះតែមិនទេឆៅមកក្នុងចិត្តសន្តានតែខ្លួនឯងទេរមែងអនុគ្រោះញ៉ាំងប្រយោជន៍អ្នកដតីឲ្យបានសម្រេចទៀតផងនឹងដូចជាបងមានរថយន្តអីអញ្ចឹងចង់ទៅនិយាយម្ដងទៀតពេលនេះប្រៀបដូចជាទឹកដែលគេត្រូវការញាតិញោមលោកយាយលោកតាអត់ឡានជិះងាយអីមកនឹង5 6 7គីឡូអីងាយដើរមកហើយជិះម៉ូតូដប់អស់លុយរមានឡានជិះតទេអញ្ចឹងហ្នឹងវាស្រួលណាស់ទៅមកបានស្ដាប់ប្រធមមិនមែនដឹកកាត់ទៅមើលលខោននេះណាហ្នឹងអញ្ចឹងហើយជាអ្នកមានសិលទៀតផងទៀតហើយហ្នឹងដឹកកាត់មួយជើងមកអញ្ចឹងស្មើនឹងដឹកមនុស្សអត់សិល100ជើងហ្នឹងអញ្ចឹងដឹកអ្នកមានសិលមួយជើងហ្នឹងបានបន់កប់ប្រប្រៃប្រសើរណាស់ក្នុងចិត្តសន្តានជ្រះថ្លាសប្បាយតែអញ្ចឹងណាទៀតនឹងជើងមនុស្សអត់សិលពិសាបាយ100អ្នកស្មើនឹងជើងអ្នកមានសិលតែម្នាក់ពិសាបាយទៀតនឹង100អ្នកប្រមាណផ្ទះឆ្នោតហើយអ្នកមានសិលតែម្នាក់អស់តែមួយកូនឆ្នាំឯងមួយចានពីរចានអីប៉ុណ្ណឹងហើយនឹងអ្នកមានសិលនឹងប្រសើរឧត្តមឧត្តមអញ្ចឹងដូច្នេះមនុស្សដែលប្រៀបឯងដូចជាទឹកឬហៅឲ្យចំទៅថាមនុស្សទឹកនឹងរមែងជាទីត្រូវការរបស់អ្នកដតីជាអ្នកមានសិលជាសប្បុរសយ៉ាងណាអានឹងអ្នកមានសិលសប្បុរសនោះក៏បានប្រយោជន៍ហើយខ្លួនឯងដែលជាទីត្រូវការរបស់អ្នកដតីហ្នឹងក៏ចម្រើនបុណ្យចម្រើនគុណចម្រើនប្រយោជន៍នឹងថែមតទៅទៀតនឹងអញ្ចឹងណាទៀតនឹងអ្នកមានមេត្តាមានសន្តោសប្រោះប្រណីអ្នកមានសិលនឹងរមែងជាទីកប់អធិស្រ័យរបស់សប្បុរសទាំងឡាយនឹងជាទីត្រូវការជាទីប្រាថ្នាជាទីសើគប់នៃកល្យាណជនទាំងឡាយល្អបូកនឹងល្អទៀតនឹងអញ្ចឹងជាទីត្រូវការណាត្រូវការដោយសពគ្រប់ទាំងអនឹងគឺថាមានប្រយោជន៍គួរកប់បីយ៉ាងណាអ្នកដតីត្រូវការយ៉ាងនោះតាមលំដាប់ថ្នាក់អញ្ចឹងទៅរហូតដល់ទៅព្រះអគ្គតកិណាយបុគ្គលដូចជាប្រសង្សាវៈឬរហូតដល់ទៅព្រះសម្មាសម្ពុទ្ធតើសត្វលោកនឹងត្រូវការព្រះអង្គយ៉ាងណាទៅទៀតនឹងត្រូវការដល់ក្រៃលែងណានឹងដូចជាប្រធัวទេសនាអីអញ្ចឹងដែលព្រះអង្គទ្រង់ថាសម្ដែងនឹងវាក្រៃលែងជាងទឹកក្នុងលោកនេះដែលគេត្រូវការណាទៀតព្រោះព្រះវាចារបស់ព្រះអង្គជាអមតៈវាចាជាពាក្យពិតពាក្យមានប្រយោជន៍រហូតនាំឲ្យអ្នកស្ដាប់នឹងបានដល់នៅអមតៈខានគឺព្រះនិព្វានទៀតផងក្រៃលែងក៏ប៉ុណ្ណាទៅនឹងហើយចង់និយាយពីទឹកទៀតនិយាយអត់អស់ទៀតទឹកនៅនឹកឃើញមកចាំតែផ្ទួនទៀតទៀតពីរឿងទឹកហ្នឹង
ដូចជាទឹកនឹងក្នុងសភាពទន់ភ្លន់អីចឹងចង់និយាយពីមនុស្សទន់ដូចទឹកនឹងទៅទៀតក៏គួរក៏បីនឹងអធិប្បាយតែឥឡូវនិយាយពីរឿងទឹកមួយដែលថាអ្នកដែលបរិភោគទៅគឺថាបាននៅសេចក្តីចម្រើនណាទៀតអត់មានទោសអីទេដល់តែមែនទែនទៅក្រាន់បើជាងជាងទឹកក្រូចទឹកថ្នោតអីទៅទៀតប្រគុណម្ចាស់ខ្លះមិនសូវស្រួលកាពះឆាន់ទឹកក្រូចអត់បានទេទឹកម្នាស់រត់ទៅកាត់កាពះទៅទៀតទឹកថ្នោតច្អល់ពោះទឹកស្អីស្អីណានៃមិនបានមិនបានអាត្មាឆាន់តែទឹកស្អាតដាក់ទៅស្រួលតែហ្មងទៀតនឹងតិចកាពះហើយធ្ងន់ពោះអញ្ចឹងទេជោធាតហ្នឹងវាមានទៅបានដុតសាច់កាពះអីបើដាក់ទឹកអស់មកកែវទៅហើយនោះនឹងអញ្ចឹងប៉ណ្ណឹងចង់និយាយអំពីរឿងទឹកដែលមិននាំទុះឲ្យដល់អ្នកបរិភោគប្រើប្រាស់យ៉ាងណាមនុស្សយើងដែលជាមនុស្សទឹកមិននាំទុកទុះឲ្យដល់អ្នករតីហ៎គណេះយើងគួរយល់កន្លែងហ្នឹងមួយទៀតមិនចេះទៅឆ្លោះទៅប្រកែកទៅជេរទៅស្ដីអីជាមួយនឹងអ្នករតីមិនបង្ករឿងមិនបង្កវិវាទរស់នៅក្នុងសង្គមក្រុមគ្រួសារក្តីញាតិធัวក្តីសាក់ព្រះមេចារីក្តីហ្នឹងគឺថាមិនបង្កទុកទោសឲ្យដល់អ្នករតីទេទៅជេររហំទៅនឹងមិនទៅឆ្លោះមិនទៅប្រកែកមិនទៅរួរឿងរាវអីទាំងអស់គឺមិនជាអ្នកបង្កអតិកោចំនួននឹងជាអ្នកមិនបង្កហេតុដែលនាំឲ្យមានវិវាទនៅក្នុងសង្គមពួកក្រុមទាំងក្រហមទាំងសង្ឃទាំងពួកទាំងគណៈណាណាគឺល្អមែនទែនទេអញ្ចឹងយើងមិនគួរធ្វើជាមនុស្សបង្កហេតុចំនួនឆ្លោះទាស់តែងជាពួកជាក្រុមនឹងបង្កគំនុំគំគួនឬភាពកកល្អរញ៉ៃរញ៉ៃក្នុងសង្គមឯងយើងធ្វើជាមនុស្សទឹកទាំងគឺផ្ដាល់ប្រគល់នៅសក្តីព្រមព្រៀងសក្តដំខ្សែមខ្សានដូចទឹកអញ្ចឹងទាំងគឺប្រសើរលើអស់ទឹកទាំងពួងនឹងទៅទៀតទាំងនឹងគឺទឹកសាបទឹកសុទ្ធនឹងគឺចាំបាច់ណាស់មានគុណភាពល្អមែនទែនដល់អ្នកបរិភោគប្រើប្រាស់នឹងសេចក្តីនឹងទុកប្រកេនប្រកណាគុណម្ចាស់ពិចារណាបន្តទៅទាំងទឹកនឹងដែលមានតែគុណផ្ដល់ប្រគល់ឲ្យអ្នកដតីសេចក្តីខ្ញុំកណ្ដាខ្ញុំបាទសំដែងពីទឹកនឹងប្រមាណ5 6យ៉ាងអីចឹងប៉ណ្ណឹងសំគួរដល់ពេលវេលាសូមកណ្ដាគុណម្ចាស់ញាតិញោមស្រីប្រុសទាំងអស់អនុមោទនាគុណតែណារស់នៅក្នុងសង្គមក្រុមគ្រួសារក្តីញាតិធัวក្តីសាក់ព្រះមេចារីក្តីនឹងគឺថាមិនបង្កទុកទោសឲ្យដល់អ្នកដតីទេតិចរហំទៅនឹងមិនទៅឆ្លោះមិនទៅប្រកែកមិនទៅរួរឿងរាវអីទាំងអស់គឺមិនជាអ្នកបង្កអតិកោចំនួននឹងជាអ្នកមិនបង្កហេតុដែលនាំឲ្យមានវិវាទនៅក្នុងសង្គមពួកក្រុមទាំងក្រហមទាំងសង្ឃទាំងពួកទាំងគណៈណាណាគឺល្អមែនទែនទេអញ្ចឹងយើងមិនគួរធ្វើជាមនុស្សបង្កហេតុចំនួនឆ្លោះទាស់តែងជាពួកជាក្រុមនឹងបង្កគំនុំគំគួនឬភាពកកល្អរញ៉ៃរញ៉ៃក្នុងសង្គមឯងយើងធ្វើជាមនុស្សទឹកទាំងគឺផ្ដាល់ប្រគល់នៅសក្តីព្រមព្រៀងសក្តដំខ្សែមខ្សានដូចទឹកអញ្ចឹងទាំងគឺប្រសើរលើអស់ទឹកទាំងពួងនឹងទៅទៀតទាំងនឹងគឺទឹកសាបទឹកសុទ្ធនឹងគឺចាំបាច់ណាស់មានគុណភាពល្អមែនទែនដល់អ្នកបរិភោគប្រើប្រាស់នឹងសេចក្តីនឹងទុកប្រកេនប្រកណាគុណម្ចាស់ពិចារណាបន្តទៅទាំងទឹកនឹងដែលមានតែគុណផ្ដល់ប្រទល់ឲ្យអ្នកដតីសេចក្តីខ្ញុំកណ្ដាខ្ញុំបាទសំដែងពីទឹកនឹងប្រមាណ5 6យ៉ាងអីចឹងប៉ណ្ណឹងសំគួរដល់ពេលវេលាសូមកណ្ដាគុណម្ចាស់ញាតិញោមស្រីប្រុសទាំងអស់អនុមោទនាគុណតែណា
សេចក្តីខ្ញុំកណ្ដាស់ខ្ញុំបាទសំដែងពីទឹកហ្នឹងប្រមាណ5 6យ៉ាងអីចឹងប៉ុណ្ណឹងសំគួរដល់ពេលវេលាសូមកណ្ដាប់គុណចាស់ញាតិញោមស្រីប្រុសទាំងអស់អនុមោទនាគុណាទិនណាគុណាទិនណា